្នុងមាត់បឹងតាកែវទេសភាពមានស្មៅណាស្អាតស្រស់បំព្រងខែហ្នឹងវាអត់មានទឹកចឹងវាមានដុះស្មៅស្រស់ត្រងមានអ្នកមកទេសចរនេះផ្ទះតាមុខជួរនេះទិដ្ឋភាពផ្ទះតាមុខស្អាតទេណាបឹងតាកែវពេលងាយមានមើលអ្នកហាត់ប្រាអ្នកជិះម្លេងណាពេញមាត់បឹងពេលមើលថតនេះទៅអាចមើលឃើញទៅទេទីក្រុងតាកែវទាំងមូលរងទឹកដីខេត្តតាកែវតែតមកតាកែវសុស្ដីណាពីក្រុងតាកែវសូមសេចក្តីសុខទាំងអស់គ្នា